អាកាសធាតុប្រែត្រជាក់យប់ក៏ស្ងាត់រងាអាយកាសំលឹងមើលនាលីកាក៏ចិត្តដល់នីទីចុងក្រោយទៀងទួលសັບមើលរូបថតអនុសាសដិតដំនៅឡើយពុំពុំយើងបែកគ្នាហើយសល់ត្រឹមការចងចាំសុំទុំត្រីមុនដែលបងតែងទុកឲ្យអូនយំនៅអាយមិនចេញបារម្ភខ្លាចក្រែងគិតដល់អូនជាមនុស្សស្រីពេលដែលបាត់បង់រូបអូនទើបដឹងថាស្មូនមានដុំឡៃអាចទេចង់សុំឲ្យថ្លៃត្រឡប់មកក្បែរបង